បាទសួស្តីអ្នកនរគ្នាចឹងវីដេអូនេះគឺបង្ហាញពីរបៀបនៃការរៀបចំកន្ទុះឬក៏ title block មានន័យថាស៊ុមជុំវិញប្លង់របស់យើងណាអញ្ចឹងកន្ទុះហ្នឹងគឺគេនឹងបង្ហាញពីទីតាំងប្លង់នៅជាន់ណាឬក៏ប្លង់ហ្នឹងគឺជាប្លង់ប្រភេទអីដែលយើងបានគូសហ្នឹងអញ្ចឹងប្លង់វាមានខុសៗគ្នាអ្នកខ្លះទៅក៏គេយកអាកន្ទុះហ្នឹងនៅលើដាក់នៅលើ model ហើយមួយទៀតគឺគេអត់ដាក់លើ model ទេគឺគេដាក់នៅក្នុង layoutគេបង្កើតវាក្នុង layout អញ្ចឹងណាអញ្ចឹងឥឡូវយើងនឹងបង្កើតវានៅក្នុង layout ហ្នឹងអញ្ចឹងពេលដែលយើងគូសលើ model ហ្នឹងធម្មតាហើយកន្ទុះហ្នឹងវានៅក្នុង layout ពេលដែលយើង premiere ជា PDF អីមកគឺវានឹងជាប់មក auto ហ្នឹងអញ្ចឹងយើងត្រូវ copy កន្ទុះមួយអញ្ចឹងឥឡូវយើងគេថាខ្ញុំ copy អានេះមួយ control cហើយខ្ញុំចូលទៅបង្កើត layout វាមួយមួយអញ្ចឹងនេះថាវាមានហើយចឹងខ្ញុំចូលមកអញ្ចឹងយើងអាច mouse name ឬយើងចូល page setup ហ្នឹងហើយយើង new ក៏បានឬក៏ modify ក៏បានដូចថាយើងចូល modify អញ្ចឹងនេះថាខ្ញុំយកជា PDF ចុះតបមកខាងនេះយើងត្រូវសរេរវាយក ISO full blank នេះជាងយើងមើលទៅប្រភេទក្រដាស់របស់យើងជាប្រភេទអីគេជាទូទៅគឺយើងយក A3 ណាជាង A3 របស់វាហ្នឹងមុខកាត់របស់វាហ្នឹងប្រមាណនេះជាងជាទូទៅវាយើងយក ISO full blank នេះយក A3 មក420 * 227នេះជាងយើងអាចយក297យើងយកអាហ្នឹងមកហើយយើង OK មួយសិនទៅโอเค close មួយសិនមកតោះមកយើងអាច control c មកโอเคអញ្ចឹង plong នេះគឺកន្ទុះនេះគឺវាធំហ่ะអញ្ចឹងវាអត់ត្រូវខ្នាតទេអញ្ចឹងយើងត្រូវតែ scale វាអត់តូចតិចអញ្ចឹងយើងអាច select layer វាហើយយើងចុច scale មកអញ្ចឹងយើងចុច select មួយយើងចុច scale sc មកក៏បានโอเคហើយយើងចុចលើដៅចំណុចមួយតោះមកយើងចុចសអមួយទៀតមក enter មកយើងចុចចូលកន្លែងដើមវិញហើយទាញវាបញ្ចូលមកហើយយើង violate មកអញ្ចឹងបងយើងមិញគឺ420អញ្ចឹងយើង violate 420មកបានអូខេអញ្ចឹងអានេះយើងបានអាហ្នឹងមួយបាន cover របស់យើងមួយណាទទួលហ្នឹងអញ្ចឹងនេះយើងអាចសាក់ចាក់វាមើលវាត្រូវហើយโอเค420អញ្ចឹងឥឡូវបន្តមកយើងចូលម្ដងទៀត page setup ហ្នឹងហើយចូល modify ដែរបន្តមកនេះនេះយើងបាច់កែទីទីយើងមានហើយអញ្ចឹងយើងចូលកន្លែង window មកបើមិនយើងមាន window កន្លែងនេះយើងចូលមកតែអត់ទេយើងចូល layout ហើយចូល window មកបន្តមកយើង select នៅលើក្រដាស់របស់យើងโอเคបន្តមកយើងចុច OK មកហើយ close មកចុះនេះវាអត់ត្រូវវាអត់ត្រូវយើងអាចសរេរវាឡើងវិញយើងចូលឡើងវិញចូល modify នេះដោយសារមិញយើងជាប់នេះអញ្ចឹងយើងដាក់វា fix មកហើយយើងចូល window សារថ្មីម្ដងទៀតហើយចុច OK មកclone បានហើយអញ្ចឹងយើងបានប្លង់
មានយើងបានកន្ទុះថ្មីមួយអញ្ចឹងបន្តមកដើម្បីទាញប្លង់ចូលក្នុងហ្នឹងយើងទាញមកយើងវាយ MV មក Inter មកហើយយើងយកតាមកកែហ្នឹងបានហើយគេជឹងខ្លងហ្នឹងចូលមកហើយជឹងដើម្បីសេរីវាស្អាតយើងចុចដបคลิกវាខាងក្នុង2ដងដើម្បីសេរីប្លង់យើងនេះជឹងចុចដបคลิกវាអាចទាញប្លង់ហ្នឹងបានដែរហើយបើយើងចង់ឈប់ទាញវាយើងចុចដបคลิกចេញចេញក្រៅវិញមកចឹងឥឡូវនេះយើងសេរីក្រដាស់នៅសេរីប្លង់យើងពីខាងក្នុងហ្នឹងស្អាតយើងចុចខាងក្នុង2ដងហើយយើងក៏ select វាមួយមកអញ្ចឹងប្លង់របស់យើងយើងមើលប្លង់របស់យើង scale បោះស្ទឹកគេដាក់បានអានេះគឺថា1/100អូខេ1/100យើង select វាយើងយកមើល1/100មកនៅឡៃដែរអូខេចុចលើវាមកអញ្ចឹងប្លង់ហ្នឹងវានឹងបរិញ្ញឲ្យទំហំ scale ប៉ុណ្ណឹងអញ្ចឹងយើងអាចទាញវាសេរីតាមហ្នឹងបន្តិចមកឲ្យវាស្អាតយើងគិតថាប៉ុណ្ណឹងបានហើយអូខេយើងចុចចេញក្រៅមកអញ្ចឹងមានន័យថាប្លង់របស់យើងប៉ុណ្ណឹងបានហើយបានមួយអញ្ចឹងធម្មតាប្លង់វាមានជាន់ជាន់ទី1ទី2ទី3អញ្ចឹងទៅអញ្ចឹងនេះយើងអាចបង្កើតវាបន្តបន្តមកហើយធ្វើអញ្ចឹងទៅដែរហើយពេលដែលយើងព្រីមប្លង់មកគឺព្រីមម្ដងគឺបានគ្រប់ជាន់តែម្ដងហើយតើតើនឹងឈ្មោះអីណាយើងអាចដាក់វាសេរីទៅតាមនឹងបានប្លង់របស់យើងឈ្មោះអីយើងអាចដាក់វាអញ្ចឹងមកហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណ